បាទខ្ញុំបាទសូមរៀបរាប់អំពីប្រយោជន៍ដែលមនុស្សលោកត្រូវទទួលបានគ្រប់គ្នាដែលក្នុងនាមយើងជាមនុស្សទី1គឺការប្រឹងប្រែងរកស៊ីទៅតាមជំនាញចំណេះរៀងរៀងខ្លួនទី2គឺការទុកដាក់ប្រកាសឲ្យបានសមរម្យទី3គឺការចាយវាយប្រាក់ឲ្យមានខ្ទង់ខ្នាតត្រឹមត្រូវទី4គឺការខ្សែគប់នៅមិត្តជាកល្យាណមិត្តបុគ្គលទាំងឡាយដែលបានប្រព្រឹត្តតាមមាគ៌ាទាំង4យ៉ាងនេះហើយរមែងជួបនៅសេចក្តីសុខក្នុងបច្ចុប្បន្ន